លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ11រោចខែផល្គុនឆ្នាំជូតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី9ខែមីនាឆ្នាំ2021ពុទ្ធបរិស័ទនៅខេត្តកំពង់ធំនិងក្រុងសិរីសុផាន់ខេត្តបន្ទាយមានជ័យមានសទ្ធាជ្រះថ្លាបានចូលរួមបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់និងបានអញ្ជើញទៅសួរសុខទុក្ខព្រះធម្មាលង្ការមុនីដែលជាព្រះគ្រូចារ្យតិការវត្តក្នុងនោះក៏បានប្រគេនភេសជ្ជៈព្រះសង្ឃផងដែរបន្ទាប់ពីលោកនិមន្តចុះអំពីការធ្វើកិច្ចវត្តពេលល្ងាចវិញនឹងបានចូលរួមត្រួតត្រងការសិក្សារៀនសូត្ររបស់សាមណសិស្សត្រួតត្រងចង្ហាន់ព្រះសង្ឃនិងត្រួតត្រងវិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកស៊ីម៉ងខ្សាច់ថ្មព្រមទាំងសម្ភារៈផ្សេងផ្សេងទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះអង្គគ្រូផ្ទាល់ក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំសັບផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរចំពោះពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអខានឡាតតតោបញ្ញាប្រវត្តតិបុណ្យរំលែងចម្រើនដល់អ្នកធ្វើទានសូមអរព្រះគុណនិងសូមអរគុណ